បសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំសូមលើកយកប្រធានបទដែលពាក់ព័ន្ធនឹងវត្តរដូវស្ត្រីអញ្ចឹងជារៀងរាល់ខែស្ត្រីគាត់ត្រូវធ្លាក់ឈាមរដូវម្ដងហេតុអ្វីបានជាគាត់ត្រូវធ្លាក់ឈាមរដូវដោយសារជាការរបេះនៃកម្ដៅស្បូនហើយនឹងការធ្លាក់ចុះនៃអរម៉ូនរបស់ស្ត្រីនឹងអញ្ចឹងជារៀងរាល់ខែវត្តរដូវនោះមានរយៈពេលខ្លីឬវែងអាស្រ័យទៅលើស្ត្រីម្នាក់ម្នាក់អញ្ចឹងវត្តរដូវដែលខ្លីមានរយៈពេល21ថ្ងៃចំណែកវត្តរដូវដែលវែងអាចមានរយៈពេលដល់ទៅ45ថ្ងៃអញ្ចឹងវត្តរដូវប្រែប្រួលគឺពី21ថ្ងៃទៅដល់45ថ្ងៃបានន័យថា21ថ្ងៃគាត់មករដូវម្ដងឬមួយក៏45ថ្ងៃបានទៅគាត់មករដូវម្ដងហើយនៅក្នុងចំណោមស្ត្រីនោះគឺមានតែស្ត្រី 15% ទេដែលគាត់មានវត្តរដូវហ្នឹងទៀងទាត់បានន័យថាគាត់ក្នុង28ថ្ងៃគាត់មករដូវម្ដងអញ្ចឹងក្នុងចន្លោះនោះគឺគេធ្វើការសិក្សាឃើញថាមានតែស្ត្រី 15% ទេដែលមានវត្តរដូវទៀងទាត់ចំណែកខុសពីនោះគឺ 85% គឺមានរដូវមិនទៀងទាត់ទេហើយរយៈពេលជាមធ្យមនៃការប៉ាន់ស្មានការមករដូវគឺរយៈពេល3ថ្ងៃទៅ8ថ្ងៃបានគេគាត់មកចាប់ពីថ្ងៃដំបូងរហូតទៅដល់3ថ្ងៃបានអស់ឬក៏8ថ្ងៃបានអស់ប៉ុន្តែគេរាប់ទៅលើវត្តរដូវគឺថ្ងៃទី1នៃរដូវចុងក្រោយបានគេគាត់ចាប់ដើមមកថ្ងៃដំបូងគេរាប់ថាជាថ្ងៃទី1នៃការមករដូវហើយនៅក្នុងចន្លោះនោះការបាត់បង់ឈាមជាទូទៅកម្រិតមធ្យមគឺ30មីលីលីត្រទៅ80មីលីលីត្របានន័យថានៅពេលដែលគាត់មករដូវម្ដងម្ដងគឺគាត់បាត់បង់ឈាមពី30មីលីលីត្រទៅ80មីលីលីត្រហ្នឹងកម្រិតមធ្យមបើសិនជាគាត់បាត់បង់ឈាមលើសពីនោះបានន័យថាច្រើនខុសប្រក្រតីបើបាត់បង់ធ្លាក់ឈាមច្រើនលើសពី80មីលីលីត្រហើយបើយើងគិតជាមធ្យមស្ត្រីដែលគាត់ចាប់ដើមមករដូវនោះគឺចាប់ពីចន្លោះ12ទៅ13ឆ្នាំគឺគាត់មករដូវដំបូងរបស់គាត់ហើយពេលដែលគាត់អស់រដូវវិញអាយុជាមធ្យមនៅក្នុងចន្លោះ50ទៅ51ឆ្នាំស្ត្រីខ្លះចន្លោះ48ទៅដល់52ឆ្នាំហើយជាទៀងទាត់ជាមធ្យមអាចចន្លោះ50ទៅ51ឆ្នាំដែលគាត់ត្រូវអស់រដូវនៅពេលដែលគាត់ត្រូវអស់រដូវហើយស្ត្រីដែលមានវត្តរដូវ28ថ្ងៃគាត់ត្រូវធ្លាក់សុតបង្កអំណាចឬក៏ត្រូវអាចនឹងមានកូននៅថ្ងៃទី14នៃការមករដូវបានន័យថាបើគាត់មករដូវថ្ងៃទី1អញ្ចឹងគាត់ត្រូវមានអាចមានទេពុននៅថ្ងៃទី14ក្រោយគាត់មករដូវអញ្ចឹងគេរាប់ថ្ងៃដំបូងហ្នឹងគឺជាថ្ងៃទី1ប៉ុន្តែវានឹងប្រែប្រួលទៅតាមវត្តរដូវស្ត្រីតែគ្រូពេទ្យតែងតែសួរថារយៈពេលប្រហែលថ្ងៃទៅមករដូវម្ដងអញ្ចឹងបើសិនជាស្ត្រីគាត់មានវត្តរដូវតែ22ថ្ងៃឧទាហរណ៍ថាគាត់មកថ្ងៃទី1ថ្ងៃដំបូងអញ្ចឹង22ថ្ងៃក្រោយគាត់នឹងមករដូវម្សាលទៀតអញ្ចឹងគាត់មានសុទ្ធបង្កកំណើតឬក៏ធ្លាក់សុទ្ធបង្កកំណើតនៅចន្លោះថ្ងៃទី6ទៅថ្ងៃទី10ក្រោយពីគាត់មករដូវថ្ងៃទី1ទុយទៅវិញបើសិនជាគាត់មករដូវថ្ងៃទី24ថ្ងៃ24ម៉ាត់ថ្ងៃទៅគាត់មករដូវម្ដងអញ្ចឹងគាត់មានសុទ្ធបង្កកំណើតនឹងចន្លោះពី8ទៅ12ថ្ងៃអញ្ចឹងយើងដេញទៅតាមនឹងទៅគិតទៅតាមចំនួនថ្ងៃដែលគាត់ត្រូវមករដូវម្ដងហើយបើសិនជាគាត់មក26ថ្ងៃគឺថ្ងៃដែលគាត់អាចមានកូនគឺថ្ងៃទី10ទៅថ្ងៃទី14ហើយបើសិនជាគាត់មក28ថ្ងៃម្ដងថ្ងៃដែលអាចមានគឺថ្ងៃ12ទៅថ្ងៃទី16ហើយបើគាត់មករដូវ30ថ្ងៃម្ដងមកនេះគាត់ត្រូវអាចមានកូនចន្លោះថ្ងៃទី14ទៅថ្ងៃទី18ជានិច្ចកាលយើងដក14ថ្ងៃនៅពេលដែលមុនមករដូវជាថ្មីអញ្ចឹងឃើញថ្ងៃដែលគាត់អាចមានសុទ្ធបង្កកំណើតដែរផ្ទុយទៅវិញចំពោះស្ត្រីដែលគាត់មានរដូវ36ថ្ងៃថ្ងៃដែលគាត់ត្រូវអាចបង្កកំណើតថ្ងៃទី20ទៅថ្ងៃទី24ឬក៏ស្ត្រីដែលគាត់មានវត្តរដូវ42ថ្ងៃគាត់អាចមានចន្លោះថ្ងៃទី26ទៅដល់ថ្ងៃទី30ក្រោយពេលដែលគាត់មករដូវហ្នឹង
หายขนมลูกเบอร์ซันเจสตรายเมียนระดับระหดอสายสปรามทั้งไงมาดองไงเด็กวัดเถื่อเมียนก้นคือมองไงที่มาไปผมไว้ดองไงสามไว้ยื่นเถื่อดังท่าระดับยื่นคนมาทั้งไงมาดองหายไอปีบัวระดับคือสำคัญสำเนาสตรายเนื้อไปเด็กวัดมันจังบางก้นก่อนไอคนเยอะคนหนาตามระยะมันโชว์ใบทองมาเฉียดบ้านเด็กวัดดังท่าทั้งไงนั้นก็เถื่อเถอะสุดบังกอกรรมนานเช่นกัดตอมรวมเพศหรือกัดกัดปราปราสรามนาไม้หรือกัดกัดปราปรามโชบายไปเยี่ยมกรรมนานโดยที่มโชบายทองละเชียดกะดอกตะเจงไอ้นั้นคือเชี่ยมโชบายเด็กกวนมันตอนจังบางก้นแต่นุ่มไปเด็กกวนจังบางก้นกัดเถื่อเชี่ยมรวมเพศไอ้จังไงเด็กกวนและสุดบังกอกรรมนานยังทั่วไปนี่กวนหนึ่งเดินจะบักรวมกัดครองกาทั่วกรมรงดังไปเรียบจำอย่างไม่ผมอ่อนเมียนกลางเมียนโกนโดยใจดำแต่ก่อนมันจำบานจังการสกอลนั่งไงคาระเด้อคือสำคัญนะองค์องค์สมัยเอาเยอะเหมือนเป็นเยอะกับหนาเกาะบ้านให้เอาเยอะเมียนโกนหรือก่อจับอามโยโกนเป็นนายกับบ้านจังพิมพ์สระสมานแบบนี้จ่าส่งออกก้นให้จุกเนี่ยนวิตโอกร้อยสำหรับเทียนวัดเซมเซจิจ่าส่งออกก้น